ហ្នឹងគេមកសាកពុំថ្មីគុំយូរហើយណាពោតគេហងឡើងខ្ជូតពោតនឹងពោតខ្ចីឯងខ្ញុំហាន់វាយកទៅកូរជាមួយនឹងម្សៅនំចេញមកអ្នកជំនាញហ្មងនេះដលងនេះបាននិយាយទេម៉ាក់ស្ងោរទុកក្នុងទូទឹកកកឡើង3 4ថ្ងៃហើយស្បែកវាឡើងជ្រួញហ្មងណាប៉ុន្តែសាច់គេនៅល្អហ្មងកិនវាឲ្យម៉ត់ហើយលាយជាមួយនឹងល្ងដែលលីងហើយយកមកធ្វើស្នូលនំហ្នឹងណាដាក់ម្សៅឆាបន្តិចឲ្យវាស្អិតហ៎យកបែបបែបគឺយកខាប់បែបយើងលុញបានណាឥឡូវមកលាយម្សៅនំលាយដូចតែធ្វើនំពុំអញ្ចឹងគឺដាក់ម្សៅឆានិងម្សៅមីស្មើគ្នាពងមាន់មួយគ្រាប់ប៉ុន្តែម្ដងនេះថែមទឹកខ្ទិះខ្ទិះដូងណាកូរវាយកលបាយលក្ខណៈអត់ខាប់ទេបែបរៀងរាវបន្តិចអំបិលដាក់ស្ករដងហ្នឹងគេភ្លេចគេអត់ឲ្យ fail ទេតែមកមើលលបាយនំឯងក្នុងហ្នឹងមានសាច់ពោតនិយាយរួមគឺជឿជាក់ហ្មងឥឡូវហ្នឹងដល់វេនខ្ញុំផ្សាកពុំថ្មីហ្នឹងហើយប៉ុន្តែម្ដងនេះចាក់បដាគឺដោតភ្លើងចោលបដាស្នូលហ្នឹងយើងមិនត្រូវដាក់កដាលចាគឺវាស្អិតតែអញ្ចឹងតប្រើដៃដាក់រៀបវាកដាលចេះមកហើយខ្ញុំចាក់ម្សៅនំតែតែយើងបើកភ្លើងហ្នឹងគឺវាកំពុងតែចំអិនបដាបដានៅខាងក្រោមហើយហើយកន្លែងនេះគឺខ្ញុំលក្ខណៈបែប surprise ខ្លាំងហ្មងរបៀបថាយើងថតតែទំបិទភ្លាមហើយយើងថតពឹបមិញហ្នឹងថតថតពឹបលោតភ្លើងប៉ាប់លោតហើយធ្វើអត់កើតទេលក្ខណៈអឺម្ដងហ្នឹងបរាជ័យទៀតហើយហើយធ្វើមកយើរបៀបថាក្នុងខួរក្បាលធ្វើមកយើព្រោះនំអត់ទាន់ឆ្អិនណាបើកមកគឺអញ្ចឹងមែន អូយអត់យល់ទេហើយវាថាអឺបើអត់ឆ្អិនទេតត្រឡប់វាដូចយើងចៀនអញ្ចឹងចោះត្រឡប់មកដាច់កដេកកដាក់ទៀតអូខ្ញុំឡើង stress បិទវាទៅវាឡើងចំអិនម្ដងទៀតយើងក៏ផ្គុំវានៅកណ្ដាលហើយព្យាយាមភ្ញុលវាឲ្យចូលគ្នាហើយក៏គិតថាប៉ុណ្ណាប៉ុណ្ណឹងទៅតែឃើញវាឡើងកម្ដៅចំហាយហើយនៅអត់ចូលសាថៃបានវា fail ក្លិនវាឈ្ងុយឈ្ងុយដល់ពេលបើកមកវ៉ាវធ្វើម្ហូបវាដូចមេរៀនជីវិតចឹងណាប្រកាសថាឲ្យតែជួបបញ្ហាសិតតែបរាជ័យទេព្យាយាមរកច្រកចេញតតែចេញទោះបីវាមិនបានដូចការយើងប៉ង100%យ៉ាងហោចក៏វាបានលទ្ធផលជានំដែលយើងចង់ញ៉ាំនៅតែញ៉ាំបានហើយជឿខ្ញុំទៅនំហ្នឹងបើអត់ឆ្ងាញ់ណាពីគីខ្ញុំគឺអត់ចាំសុំញ៉ាំទេហើយរ៉ូបនៅលើខ្លួនរបស់ខ្ញុំនឹងរ៉ូបម៉ាក់ទៀតរបៀបថាខ្ជិលឡើងទៅបដូរនៅបន្ទប់ខ្លួនឯងបើម៉ាក់លឿនប្រាប់ហើយវីដេអូខ្លះឃើញម៉ាក់ពាក់រ៉ូបនឹងដែរនំនេះលោកមុនខ្ញុំយកទៅចាក់នំហ្វែកដាទីហ៎ឥឡូវយកមកគៀបនំប៉័ងម្ដងមើលលើកនេះដោយផ្លាត់ស្នៀទេដាក់ផ្អឹបជាប់គ្នាមើលថាវាប៉ះសាច់នំប៉័ងឲ្យលើអត់តែមើលទឹកមុខគាត់ឌឺមួននឹងថតម្នាក់ឯងនៅម្នាក់ឯងផងណាហើយនៅខាងក្រៅគេវាយជឿអត់មុខនឹងគេវាយទឹកពណ៌ខ្មៅនឹងទឹកល្ងហើយទឹកពណ៌សនឹងទឹកសណ្ដែកទឹកសណ្ដែកអត់ផ្អែមទេទឹកល្ងរៀងល្វីងក៏សាកដាក់នឹកចាក់ចូលគ្នាផឹកមើលព្រោះបងយកមកផ្ញើថាយើងជាប្អូនមិនភ្លក់វាមិនសមបងខំធ្វើយកមកផ្ញើឲ្យផឹកមានណាចាក់ចូលគ្នាអញ្ចឹងលេងឆ្ងាញ់ចូលចិត្តឃើញហើយបាច់ថាធ្វើម្ហូបប្លែកប្លែកទេខ្ញុំបីតែផឹកក៏ប្លែកខុសគេដែរឥឡូវមកចូលរឿងយើងវិញខ្ញុំមាន hot dog 2ថ្ងៃហ្នឹងរៀងប្រើ hot dog ច្រើនតិចណានំប៉័ងខ្ញុំហ្នឹងធ្វើស្តៀងភីសាគ្មានគ្រឿងក្រៅអីអ្នកទាំងអស់គ្នាដាក់ទឹកប៉េងប៉ោះយើងប្រើហ្នឹងណាបៀកមកហើយដាក់ទឹកម្ទេសបៀកថែមខ្ញុំគ្មានសោសភីសាអីទេអានេះទឹកម៉ាយ៉ូណេសបន្ទាប់មកខ្ញុំរៀប hot dog យើងហ្នឹងឲ្យពេញឲ្យណែនអញ្ចឹងឃើញអត់ហើយខ្ញុំរោយឈីសពីលើចឹងអត់ឈីសហ្នឹងខ្ញុំយកអាគេឈូសស្រាប់រៀបវាហើយខ្ញុំដាក់មកប្រទេសទៀតពីលើព្រោះមុននឹងយើងសាកទៅវាផ្អឹបជាប់គ្នាដំបូងគិតថាវាប្រឡោះធំឥឡូវមកអត់មើលរីសាលតែនតែនតែនខ្ញុំហៅថានំប៉័ងគៀប hot dog cheese យកហ្មងទៅរសជាតិវាដូចភីសាដូច hot dog cheese ដូចអីចឹងណាតែឆ្ងាញ់មួយយ៉ាងដែរពេលខ្លះមិនបាច់ចាំគ្រប់គ្រឿងក៏បានដែរអ្នកទាំងអស់គ្នាព្រោះខ្ញុំអត់មាន sauce ភីសាអត់មានអីទាំងអស់ទឹកម្ទេសទឹកប៉េងប៉ោះអាហ្នឹងយើងប្រើប្រចាំថ្ងៃណាហើយម៉ាយ៉ូណេសអីគឺយើងអាចប្រើប្រចាំថ្ងៃហើយខ្ញុំព្យាយាមប្រើតែរបស់ណាដែលខ្ញុំមានទេគឺអត់ sauce ភីសាបើខ្ញុំទិញមកបើមិនទុកចោលភ្នាល់ព្រោះរបស់នេះខ្ញុំញ៉ាំអាចយូរយូរម្ដងអត់ញ៉ាំរាល់ថ្ងៃទេប៉ុន្តែអួតមួយទាំងគ្នាម្ដងនេះខ្ញុំទិញ cheese ត្រូវ cheese ហ្នឹងគឺតាយនិយាយទៅតាយស្វិតហ្មងហើយមិនមែន cheese ប្រៃទៀតទេចាគឺ cheese ធ្វើនំ cheese ដាក់ភីសាអីនឹងឯងម្ដងនេះអត់ fail ហើយឆ្ងាញ់ទៀតមួយនឹងឆ្អែតដល់ថ្ងៃខ្ញុំទិញដលងប្រាំងថាយកមកធ្វើដលងប្រាំងបំពង snow cheese ឥឡូវស្បៃបើ cheese ម៉ាក់យកទៅបោះចោលបាត់ហ្នឹងយកឲ្យដលងនឹងចេះទុកចោលទៅទុកទៅឡើងស្វិតខូចអស់ហើយទៅសម្រាប់ចិត្តថាធ្វើអីផ្សេងហើយវងយើងចិត្តវាជាដុំជាដុំហើយយកវាទៅស្ងោរឲ្យផុយមើលគ្រឿងខ្ញុំធ្វើមានការ៉ុតមានខ្ទឹមប្រាំងហើយមានសាច់គោច្រាមនិយាយទៅធ្វើមកឲ្យវាល្អិតម៉ត់ហ្មងណាក្នុងច្រាមក៏ច្រាមទៅវិធីធ្វើងាយងាយដាក់ខ្លាញ់ដាក់ខ្ទឹមសម្លោចវាឲ្យឈ្ងុយហើយដាក់ខ្ទឹមប្រាំងចូលដាក់ការ៉ុតសាច់គោច្រាមយើងនឹងវារំលីងចូលគ្នាហ្មងហើយដាក់ប្រេងខ្យងដាក់ស្ករសបន្ទាប់មកយើងដាក់រ៉ូឌីហើយរំលីងវាឲ្យឆ្អិនឆ្អិនហើយនឹកឃើញចង់ថែមគីមឈីឃើញទេ plan ផ្សេងចូលទៀតឯណាហាន់វាឲ្យម៉ត់ក៏បានច្រាមក៏បានដែរតែខ្ញុំហាន់វាឲ្យម៉ត់ស្រួលរំលេងឆ្អិនហើយបែកកំណត់ទៀតហ៎បែកទៀតហើយថែមដែកបដោះហើយអញ្ចឹងគ្រឿងមិញវាល្មមឯណាលក់ម្ដងទៀតវាទៅជាស្ទើ និយាយទៅខ្ញុំអត់ដឹងអត់យល់ខ្លួនឯងដែរថាថៃបន្ថែមដល់ពេលភ្លក់ទៅវារៀងស្ទើរទៅខ្ញុំថែមប្រេងខ្យងបន្តិចឲ្យរសជាតិវារៀងមុតជាងមុនបន្តិចណាលក់មួយម៉ាត់ហើយមួយម៉ាត់ទៀតខ្ញុំប្រឈប់ត្រឹមហ្នឹងព្រោះធ្វើឲ្យវាឆ្ងាញ់បាត់ហើយព្រោះមិនបានហូបមួយបាយកកតែសូដាក់បាយច្រើនចាពីរស្វាគត់ហូបវិញចង់មកវេកជាតិស្លាប់ដល់កលេចទៅមើលដលងស្ងោយើងវាផុយហីប៉ុន្តែអាស្វិតនឹងអត់សូវផុយទេបាទដុសផុយខ្លាំងខ្ញុំចាប់ដើមចាប់ការវាគឺកិនវាម៉ត់ខ្ញុំមានទេខ្ញុំយកវេកិនលឿនហើយបើថាម៉ត់ទាំងអស់អត់ទេពីព្រោះអានោះវាអត់ងាយម៉ត់ច្រើននំគេដាក់ពងទានឹងលួចថែមពងទាមកគ្រាប់ថែមពងទាថែមទឹកតិចវល់ហើយខ្ញុំចាក់ម្សៅមានម្សៅមីនិងម្សៅអង្ករដំបូងថាយកលបាយស្មើគ្នាណាអំបិលបន្តិចដាក់ម្រេចបន្តិចទៅដូចនំស្នូប្រៃអញ្ចឹងមានណាថែមម្សៅថែមថែមទៅអស់ពីកំប៉ុងចុះបើវាច្បល់ចូលគ្នាហើយមានអារម្មណ៍ថាច្បាច់អត់ចេញណារបៀបថាយើងលុញអត់បានជានំណាព្រោះអាហ្នឹងតើយល់បែបបែបលុញបានតែនេះយើងលុញអត់បានគឺនឹកថាគេថែមគេធ្វើនំពីច្រើនគេដាក់ប្រេងឆាចាថែមប្រេងឆាហើយនៅតែស្អិតអញ្ចឹងអត់ជំរឿឲ្យស្អិតស្អិតតាមតំណៅដៃហ្នឹងញីមួយខ្លាញ់ឲ្យជោកជោកហើយចាប់ទាញនំទៅតំណងមកខ្ញុំប្រាប់ថាម្សៅនឹងខ្ញុំធ្វើខុសអ្នកទាំងអស់គ្នាដឹងទេហើយខ្ញុំវាយវាទៅប៉ែតហើយដាក់ស្នូលស្នូលយើងឆាវមិនតែមើលក៏ឆ្ងាញ់ដែរហើយចាប់គ្មានស្អាតអីទេចាប់ធ្វើម៉េចឲ្យទៅជាប់ហើយដំឲ្យវាទៅប៉ែតជាស្រួលជៀនបងថាប្រើប្រេងឆាកុំខ្វល់ពេលណាទៅដួសចេញវិញទៀតណាហើយនំខ្ញុំទម្លុញបាន3ឯដាក់ជៀនហ្មងព្រោះដោយសារតាទុកវាស្អិតណាខ្លាចវាជាប់គ្នាហៅមកឲ្យមកជួយមើលច្រើនអញ្ចឹងណាខ្ញុំបានតែ7នំមួយគត់យកដៃចាប់ដូចរឿងឌីអញ្ចឹងឃើញអត់ដឹងថាអ្នកមើលចង់ដឹងរសជាតិអត់ទេប៉ុន្តែខ្ញុំគឺមនុស្សដែលចង់ដឹងខ្លាំងហ្មងម៉ាក់ខ្ញុំខំផ្លុំឲ្យផ្លុំឡើងទៅជាអីគាត់ហូបអូក្តៅក្តៅនិយាយទៅនំនឹងអាលាកមាត់គ្រប់គ្នាខ្ញុំហូបក៏អាលាកមាត់ដែរនិយាយថាយើងស្ទាបទៅជាអីដល់ដាក់ចូលក្នុងមាត់វាក្តៅបងប្អូនខ្ញុំមានកំពូលដែរគ្រាន់តែហាងមកភ្លក់នឹងក៏វេទនាដែរឲ្យទាំងប៉ាមកទៀតដល់បោះឆ្ងាញ់អញ្ចឹងបកគោប្រកាសពេញផ្ទះហើយក៏អាលាកមាត់ពេញផ្ទះដែរម៉ាក់ខ្ញុំហៅនំនឹងនំអត់ឈ្មោះ។